សួស្តីមេមេនេះម៉ាស៊ីនម៉ាក Juki វាបញ្ហាហើយ error 010 014ណាហើយសិននេះដែរវា error 014ពេលខ្លះវាដេរទៅវាដើរពេលខ្លះដេរទៅវា error code អាហ្នឹងករណីបែបនេះមកពីបញ្ហាឌុយភ្លើងបងប្អូនបងប្អូនឆែកមើលឌុយភ្លើងទៅមើលលើឆែកមើលទៅថាឌុយភ្លើងវានៅល្អអត់ជាក់ស្ដែងម៉ាស៊ីននេះខ្ញុំជួបពី3ម៉ាស៊ីនហើយគឺភាគច្រើនមកពីឌុយភ្លើងឌុយភ្លើងនេះប្រើរយៈពេលយូរដែរហើយចូល2 3ឆ្នាំហើយដល់អញ្ចឹងទៅវាខូចវាអស់គុណភាពវាអលងអលងទៅវាភ្លើងអត់ដិតល្អអញ្ចឹងវា error ហើយម៉ាស៊ីននេះដែរម៉ាក DL DL 8000A ម៉ាក Juki ហើយបន្ទាប់មកយើងដូរឌុយវាទៅដល់ជាងខ្ញុំចាប់ផ្ដើមដូរឌុយហើយកាត់ខ្សែដូរឌុយបដាបដារៀងវីដេអូរៀងយូរបន្តិចហើយប៉ុន្តែវីដេអូចែកម្លែកបើបងប្អូនណាពេញចិត្តក៏មើលទៅបើមិនពេញចិត្តទេអូសម្លងទៅបន្ទាប់ពីដូរឌុយហើយបន្ទាប់ពីដូរឌុយហើយក៏ចាប់ផ្ដើមដោតឌុយដោតឌុយហើយចាប់ផ្ដើមធ្វើតេស្តវាមើលវាដំណើរការដូចអ្វីដែលខ្ញុំបាននិយាយដូរឌុយទៅវាដើរធម្មតាវិញពេលដូរដូចហើយក៏ដើរធម្មតាជន់ទៅលែងលោត error ទៀតហើយហើយវីដេអូនេះមានតែប៉ុណ្្នឹងទេអរគុណមេមេបើស្រឡាញ់ចូលចិត្តសូមជួយ share ផងចែករំលែកបាយបាយ។